នេះថ្ងៃនេះខ្ញុំមកធ្វើបទបង្ហាញពី topic មួយដែលលោកគ្រូឲ្យយើងជ្រើសរើសដែលខ្ញុំបានជ្រើសរើសយក topic មួយដែលមានឈ្មោះថា flash drive ដែលសិក្សាស្រាវជ្រាវដោយខ្ញុំបានឈ្មោះតាមសារ៉ាត់ហើយ topic នេះえええええええហ្នឹងគោលដៅរបស់ flash drive មានដូចជា USB controller body ហើយនឹងSilog convert gearing hole ហើយនឹង USB controller chip NA ND flash memory ហើយនឹង LED indicator ហើយតើមកនិយមនៃរបស់ flash drive គឺជាឧបករណ៍មួយដែលតូចនិងងាយស្រួលចល័តដាក់តាមខ្លួនបានដែល flash drive នេះវាមិនមានទំហំធំពេកឬក៏តូចពេកណាស់ទេដែលយើងអាចដាក់តាមខ្លួនបានដែលវាងាយស្រួលក្នុងការទុកដាក់ផងដោយវាមានទំហំទូចហើយក៏យើងអាចចល័តបានទៅតាមគ្រប់ទីកន្លែងដែលយើងចង់យកវាទៅតាមហើយវាសម្រាប់ទុកតំណែងជាអចិន្ត្រៃយ៍ដោយមិនឲ្យបាត់បង់នៅឯកសារដែលយើងបានទុកនៅក្នុង flash ហ្នឹងហើយចូលដល់ចំណុចទី1 USB controller គឺជាក្បាលដែកដែលនៅពីមុខវានេះវាមានរូបរាងបែបនេះវាមានរាងវែងទម្រង់ជាចតុកោណហើយវាស្ថិតនៅផ្នែកខាងមុខគេបង្អស់នៃ flash ហ្នឹងហើយវាមានតួនាទីសម្រាប់ដោតពី flash ចូលទៅក្នុង USB port របស់ computer មិនថា computer ឬក៏ទូរស័ព្ទដៃទេដែលយើងអាចប្រើវាបានតែបើសម្រាប់ទូរស័ព្ទដៃវាអត់ប្រើជាប្រភេទ USB ទេគឺវាប្រើជា Type C វិញយើងដាក់ Type C ម្ដងទៀតនៅជាប់vào ខ្មៅនេះហើយយើងអាចផ្ទេរតំណែងពី computer ចូលមក flash drive ពី flash drive ចូលទៅក្នុង computer បានហើយចំណុចទី2គឺជា body នេះគឺជាតួខ្លួនដែលវានៅថេរវាមានរូបរាងបែបនេះវានៅថេរហើយវាអត់អាចចល័តឬក៏រុញបិទបើកវាឲ្យបានទេដោយវាប្រើកម្របមួយសម្រាប់គ្របនៅពីលើ flash drive ហ្នឹងដោយមិនឲ្យមានធូលីដីចូលទៅវាអាចចូលទៅឬក៏ឲ្យធ្វើឲ្យខូចខាតឬក៏វាមិនអាចដំណើរការបាននឹងការវាប្រទេសឈីបវាដោយមិនឲ្យមានការឆ្កូតបាក់បែកឬក៏ឆ្លងចរន្តណាមួយហើយឥឡូវយើងចូលដល់ចំណុចទី3នេះគឺជាសបកខាងក្រៅគេបង្អស់ដែល flash មួយទៀតនៃ flash drive ហ្នឹងអានេះគឺជា flash ដែលយើងអាចជាប្រភេទដែលយើងអាចបង្វិល cache វាបាននេះគឺជា cache របស់វាដែលយើងអាចបង្វិលពីខាង Type C មក USB នេះខាងនេះដោយសារតែរូបភាពនេះខ្ញុំបានកាត់ចោលនៅកន្លែងហ្នឹងហើយអញ្ចឹងហើយវាអត់មានខាង USB ទេវាមានតែខាង Type C តែនេះគឺជាសម្បកខាងក្រៅរបស់វាដែលយើងអាចបង្វិលវាបានតែវាអាចមានតួនាទីការពារធូលីនិងកម្ទេចកំទីការបាក់បែកឬក៏វារងនៅការប៉ះទង្គិចនៅក្នុងការយើងដាក់តាមក្នុងកាបូបឬក៏កន្លែងណាផ្សេងទេហើយចំណុចទី4 carrying នេះគឺជារុនទូចមួយនៅខាងក្រៅ USB បង្អស់នេះវាមានរូបរាងបែបនេះហើយវាអាចឲ្យយើងចងខ្សែឬក៏យើងអាចទិញខ្សែជាប្រភេទខ្សែបែបនេះយកមកចងភ្ជាប់បែបនេះដើម្បីឲ្យងាយស្រួលយើងចល័តតាមខ្លួនកុំឲ្យយើងភ្លេចឬក៏វាអាចនឹងជ្រុះបាត់នៅកន្លែងណាដោយយើងមិនបានដឹងមុនឬក៏យើងមិនបានត្រៀមទុកហើយវាស្ថិតនៅផ្នែកខាងចុងក្រោយនេះគឺជារុនរបស់វានៅខាងចុងក្រោយនៃ flash drive ហ្នឹងហើយយើងអាចយកវាទៅដាក់ខ្សែកាតខ្សែយួរឬក៏ចិញ្ចៀនកូនសោនេះគឺជាចិញ្ចៀនសបែបនេះដែលគឺជាចិញ្ចៀនកូនសោហ្នឹងហើយវាមានទំហំតូចទេរុនវានឹងយើងអាចចងខ្សែបានហើយតមកចូលដល់ slide ទី5 USB controller chip នេះគឺជាខួរក្បាលឬក៏បន្ទះ chip ដ៏សំខាន់មួយដែលបង្កប់នៅពីខាងក្នុង flash drive ហ្នឹងវាធ្វើការបកប្រែនិងសម្របសម្រួលរវាង computer និងបន្ទះ chip ដែលផ្ទុកទិន្នន័យដើម្បីបញ្ជាឲ្យវាចូលគ្នាចេញនឹងចូលទិន្នន័យបានពី computer នៅក្នុង flash ហ្នឹងហើយវាអាចទុកទិន្នន័យបានច្រើនតាម flash យើងមានទំហំធំឬតូចតែមកចំណុចហ្នឹងខ្ញុំចូលតែប៉ុណ្្នឹងហើយក៏ចូលដល់ចំណុចទី6នេះ NAND flash memory គឺជាបន្ទះ memory មួយដែលនៅពីខាងក្នុងវាដែលយើងអាចផ្ទុកឯកសារឬក៏រូបភាពវីដេអូនិងតន្ត្រីបាននៅខាងក្នុង flash របស់យើងហ្នឹងទាំងអស់ទោះបីជាយើងដកចេញពី computer ក៏ដោយក៏តំណែងវាអត់អាចបាត់បង់ដែរដោយសារតែយើងបានរក្សាទុកវានៅក្នុងនឹងរួចជាស្រេចទៅហើយចំណុច
នេះក៏ខ្ញុំនិយាយតែប៉ុណ្្នឹងដែរហើយក៏ចូលមកដល់ចំណុចចុងក្រោយគឺជា LED index can ចរគឺជាអំពូលតូចដែលវានៅពីខាងលើខ្លះនេះវាអាចនឹងនៅក្នុងទាំងនេះតែពេលដែលយើងដល់ចូលកុំព្យូទ័រទៅវានឹងលោតភ្លើងវាអាចនឹងមានច្រើនពណ៌ដែលខ្លះវាមានភ្លើងទៅនឹងវាលោតជាពណ៌ក្រហមពណ៌ខៀវឬក៏ពណ៌បៃតងជាដើមហើយវាលោតញាប់ហើយរៀងញ័រញាក់នៅលើហ្នឹងនេះហើយនេះគឺជារឿងរបស់អំពូលវាអាចមានភ្លើងតាមដែលជាងទិញដោយយើងអត់បានកំណត់ពណ៌វាទេគឺវាមាននៅជាប់បតវាមកតែម្ដងហើយជាចុងក្រោយខ្ញុំបាទសូមអរគុណដល់លោកគ្រូនិងមិត្តភក្តិទាំងអស់គ្នាដែលបានតាមដាននិងទស្សនានៅវីដេអូមួយនេះ